នៅក្នុងដំណើរទស្សនកិច្ចទៅកាន់สหรัฐอเมริกาនាយកប្រតិបត្តិរបស់ក្រុមហ៊ុន Samsung គឺលោក Ji Hyun Kyun បានបញ្ហាញការចាប់អារម្មណ៍ខ្លាំងក្រោយពីបើកតេស្តឡបងរថយន្តប្រភេទ CyberTruck របស់ក្រុមហ៊ុន Tesla បច្ចុប្បន្ននេះលោក Ji Hyun Kyun ដែលជាប្រធាននៃនាយកប្រតិបត្តិក្រុមហ៊ុន Samsung Electronic Device Solution Division ត្រូវបានគេដឹងថាកម្ពុជាធ្វើដំណើរទស្សនកិច្ចទៅកាន់ទីក្រុងចំនួន5ក្នុងសហរដ្ឋអាមេរិកដើម្បីជួបអតិថិជនក្នុងឱកាសនោះអ្នកតําដានបច្ចេកវិទ្យាមានការភញប្អ្អាយជាខ្លាំងក្រោយរយរូបលោកបានបើកបោះសាលបងរថយន្តរបស់ក្រុមហ៊ុន Tesla ប្រភេទ Cybertruck ហើយមើលទៅលោកហាក់ដូចជាចាប់រំខ្លាំងជាមួយរថយន្តប្រភេទនេះនេះបើតាមការចិញ្ចផ្សាយដោយសារព័ត៌មាន Samobile នៅថ្ងៃទី3ខែមេសាឆ្នាំ2024យើងតាមការបង្ហោះរបស់ Instagram លោកគីយុនក៏បានចែកចាយនៅវីដេអូរបស់លោកអង្គុយនៅលើកៅអីមុខរបស់ Tesla Cybertruck ហើយលោកបាននិយាយថាក្រុមហ៊ុនរបស់ Elon Musk មួយនេះបានអនុញ្ញាតឲ្យលោកធ្វើការតេស្តសារល្បងទៅលើរថយន្តប្រភេទ Cybertruck លោកបាននិយាយថារថយន្តអាកាសនេះប្រភេទ Pick-up Truck មួយនេះគឺពិតជាមានភាពប្រណិតនិងផាសុកភាពមែនទែនគឺអាចនិយាយបានថាអស្ចារ្យណាស់ ក្នុងដំណើរទស្សនកិច្ចនេះ Lockheed ក៏បានបន្តពិភាក្សាអំពីបន្ទះឈីបអង្ចុងចាំប្រភេទ HBM3, HBM3E និង HBM4 ផងដែរលោកថាក្រុមហ៊ុនជាច្រើនកំពុងស្វែងរកបន្ទះឈីបប្រភេទ HBM3 និង HBM3E WH ដូច្នេះហើយក្រុមហ៊ុនបច្ចេកវិទ្យាមួយនេះបានបង្កើតក្រុមមួយដើម្បីបង្កើនគុណភាពនិងផលិតភាពនៃបន្ទះឈីបទាំងនោះ លោកបន្តថាដោយមានជំនួយពីក្រុមហ៊ុនមួយនោះអ្នកប្រើប្រាស់ HBM កម្ពូលកម្ពូលឥឡូវនេះកំពុងខិតជិត Samsung សម្រាប់បំផ្ទះ Chip HBM3 និង HBM3E